សូមសក្កមរារីពុកម៉ែបងប្អូនបាទប្រិមិត្តអស់គ្នាសូមមកកាន់ឆាណែលមរៀងញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព័ត៌មានដែលមានចំណងជើងថាពិតជាមិនគួរឲ្យជឿបាទមកពីសិល្បៈមរយៈសាស្ត្រតារាសម្ដែងដល់ល្បីឈ្មោះនៅនាងផិនសុដាលីសបណ្ដោយខ្លួនឲ្យឡើងគីឡូ ខ្លាំងដល់ថ្នាក់ពេនពេនលន់មកថាបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាសូមចុចសៀងម្នាក់មួយ Subscribe ជានឹងរូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃសូមតាមដានជាមួយខ្ញុំបាទដោយតទៅនេះជួចថាមានប្រិមិត្តជាច្រើនពិតជាបានស្គាល់រួចមកហើយពីតារាសម្ដែងជើងចាស់នៅនាងផិនសុដាលីដែលជាតារាសម្ដែងស្រីដល់ ល្បីឈ្មោះមួយរូបដែលមានសម្លេងគាំទ្រច្រើនខ្លាំងណាស់ទោះជាពេលនេះតារាសម្ដែងផិនសូដាលីហាក់បីគ្រឹតឆ្ងាយពីសិល្បៈមែនប៉ុន្តែមានមហាជនជាច្រើននៅតែគាំទ្រនិងចូលចិត្តទេពកោសល្យរបស់តារាស្រីរូបនេះដដែល យ៉ាងណាមិញពេលនេះតារាសម្ដែងស្រីដ៏ល្បីឈ្មោះនាងផិនសូដាលីត្រូវបានគេដឹងថាកំពុងតែរស់នៅយ៉ាងមានក្តីសុខលើទឹកដីសហរដ្ឋអាមេរិកតែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺនៅពេលនេះអ្នកនាងផិនសូដាលីឡើងគីឡូខ្លាំងរៀងធាត់ជាងមុនពណ៌សុទ្ធតែសាច់តែម្ដង ជាមួយគ្នានេះដែរបើជាតារាសម្ដែងស្រីរូបនេះមើលទៅរៀងធាត់ជាងមុនបន្តិចមែនប៉ុន្តែនាងនៅតែមានរូបសម្ផស្សស្រស់ស្អាតដដែលមិនចាញ់កាលពីមុនសន្តុមិនចាញ់កាលពីនៅស្គមប៉ុន្មាននោះទេបាទពុកម៉ែបងប្អូនបាទប្រិមិត្តអស់គ្នាបាទគឺតកតងជាមួយផិនសូដាលីទោះបីជាគាត់ធាត់យ៉ាងណាក៏ប៉ុន្តែសម្រាប់របស់គាត់ នៅតែស្រស់ស្អាតនឹងមានការគ្រប់គ្រងដដែលបាទជាចំណុចចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យណាលើសលប់ខ្វះខាតចំណេះដឹងមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាកាន់តីបាទនិងអភ័យទោសផងសូមអរគុណសូមជម្រាបលា